tới các mà chỉ một sấy mình xuaประมาณនេះជាពិសេសពេលចាយលុយទិញក្អែនឹងហ្មងហើយពិតច្រើនខ្លាំងណាស់ត្រូវតែទិញមិនឲ្យចំណេញព្រោះពេលខ្លះយើងចង់បានរបៀបថាយើងពាក់ទៅណាក៏បានដោយប្រភេទអាវសាច់ស្រូមួយនេះអញ្ចឹងចង់ស្លៀកពាក់ទៅធ្វើការបែបនេះក៏បានឬក៏ពេលទៅក្រៅអីយើងអាចប្រើប្រភេទអាវសាច់ស្រូនឹងក៏បានដែរអញ្ចឹងមានចំណុចមួយដែលបងអាចគួរចំណាំអត់ផ្ដោតថាជាប្រភេទអាវសាច់ស្រូឬក៏អាវអីទេបើសិនជាបងឃើញអាវប្រភេទធំបែបតលីអលងបែបនេះបងអាចចំណាំបានថាអញ្ចេះយើងត្រូវតែដាក់ខោឬក៏សពុតដែលជាប្រភេទចង្កេះខ្ពស់ចង្កេះរាក់បែបនេះបងឃើញហើយទៅនុយអត់ស្អាតទេមើលពេលដែលយើងទៅនុយជាមួយពពួកចង្កេះខ្ពស់ណាទោះបីអាវនឹងធំក៏យើងឃើញស្អាតដែរអញ្ចឹងវគ្គទី1គឺខ្ញុំទៅនុយជាមួយនឹងសពុតខ្មៅដែលខ្ញុំមានស្រាប់តែតែសពុតនេះវាមានម៉ូដកម្មនៅខាងមុខនេះទាំងអស់គ្នាជាប្រភេទសពុតចង្កេះស្មៅឬខាងក្រោយនៅពេលដែលខ្ញុំទៅនុយជាមួយនឹងសពុតបែបនេះគឺដៃអាវខ្ញុំតម្លាក់បែបសម្រុំចុះទាំងអស់ហ្មងហើយតម្រង់មួយ style មួយនេះបងទាំងអស់គ្នាមិនថាបងមានស្មាបើកដើមដៃធំគៀកបើកហើយផ្លូវរៀងធំទេបងអាចប្រើតម្រង់មួយនេះបានតែ recommend តែអ្នកកម្ពស់ 1m50 ដល់ 1m55 ទេអារៀងខ្ពស់ជាងនឹងបន្តិចណាដឹងតែខោចហើយសពុតនេះគឺមានសម្រងតែ 35 cm ទេសពុតនេះគឺជាកេះមកល្មមអត់រាក់ពេកហើយក៏អត់ខ្ពស់ខ្លាំងពេកដែរហើយសពុតហ្នឹងក៏មានទំនាប់ខោខាងក្នុងមួយជាន់ទៀតដែរតាក់ទងការជ្រើសរើសកាបូបវិញបងអាចជ្រើសរើសកាបូបលក្ខណៈបែបស្ពីកដៀតឃ្លៀកបែបនេះពីព្រោះកាបូបក៏ជាផ្នែកមួយនៃការរៀបចំខ្លួនរបស់យើងដែរព្រោះការដែលយើងប្រើទម្រង់កាបូបបែបនេះវាធ្វើឲ្យការរៀបចំខ្លួនរបស់យើងមើលទៅអត់ក្មេងខ្លាំងពេកលក្ខណៈខ្ជូតបែបមនុស្សធំតាមតែដឹងអាវពណ៌ហ្នឹងគឺស៊ីជាមួយនឹងពណ៌ខ្មៅតែប្រសិនបើយើងដាក់ជាមួយនឹងពណ៌គ្រីមក៏ស្អាតដែរហើយពណ៌គ្រីមលើកនេះគឺខ្ញុំជ្រើសរើសខោវិញម្ដងសម្រាប់មួយឈុតនេះវិញណាខមមិនជាពិសេសហ្មងសម្រាប់បងឬក៏អូនដែលមានកម្ពស់ចាប់ពី 1m45 ដល់ 1m55 ហើយពណ៌ពីរហ្នឹងវាពិតជាស៊ីគ្នាមែនតើមិនថាទាំងក្នុងវីដេអូឬក៏ក្រៅវីដេអូទេតោះចំណុចបន្ទាប់ទៀតខ្ញុំនឹងបង្ហាញបងពេលដែលយើងទៅនុយជាមួយនឹងអាវឬក៏សពុតបែបរៀងរាក់គេថាចកេះទៀបតែថាពណ៌ពីរហ្នឹងគឺវាស៊ីគ្នាតែនៅពេលដែលយើងដាក់ជាមួយនឹងសពុតរាក់បែបនេះគឺអត់ស្អាតទេអ្នកទាំងអស់គ្នាតែសាកយើងឲ្យសពុតនឹងរៀងខ្ពស់ឡើងលើបន្តិចពេលដែលយើងដាក់ទៅនុយជាមួយនឹងខោចកេះទៀបឬក៏សពុតចកេះទៀបមើលទៅគឺវាអត់លើករាងយើងហើយវាអត់ស្លាស់ទៀតតែបើយើងអត់ទៅនុយគឺអត់អីទេបែបនេះគឺអូខេគឺថែមបងទាំងអស់គ្នាដោយសារតែខ្ញុំចង់ដឹងថាអញ្ចេះខោពណ៌កាគីកម្ៅដាក់ជាមួយនឹងអាវពណ៌សាច់កម្ៅបែបសាច់ស្រូបនឹងស្អាតអត់មិនស្អាតអត់ទេលក្ខណៈវា fit គ្នាអត់ពីព្រោះខោនេះវាចកេះខ្ពស់ហើយលក្ខណៈពពុះខោជើងមើលទៅបែបរៀងស្ទើរៀងកំប៉ុងណាតែអត់ទេបងមួយឈុតនេះដាក់ទៅក៏ស្អាតដែរជាពិសេសបើសិនជាបងប្រើកែងល្បាក់ត្រឹម 5cm ឡើងគឺស្អាតខ្លាំងមែនតើម្រងខោនេះគឺសម្រាប់អ្នកកម្ពស់ 1m55 ដល់ 65មានន័យថាវាមិនមែនសម្រងជើងស៊ីនបែបហ្នឹងណាទាំងអស់គ្នាវារៀងខោជាងហ្នឹងណា